ណែបងប្អូននេះឆ្មាស៊ីសបេះដូងគោបងប្អូនអរគ្នាដែលមនុស្សវិញស៊ីតពងទាបងប្អូនអើយឥឡូវឥឡូវនេះយកអានេះប៉ាសេសិននេះបេះដូងគោសាច់គោសាច់អីឆ្មាស៊ីបងប្អូនអើយដល់កតាក់ខ្លួននេះសាឆ្មានេះមួយរយៈនេះណាឥឡូវយើងយកយើងយកនេះយកបេះដូងគោឲ្យឆ្មាវាស៊ីចង់ដឹងថាវាស៊ីអត់ ចឹងណារដងយើងទិញញ៉ាំទ្រូងមន់កោះមន់ថ្លើមមន់អីចឹងណាឥឡូវនេះយើងយកអានេះមកឲ្យវាស៊ីវិញឡាប៊ីឡាប៊ីកាមីនេះគាត់បើកទ្វារភ្លាមនេះនេះមកមកដឹងស៊ីអត់ទេបងប្អូនចាំមើលមើលតោះនេះនេះកូននេះនេះនេះចាក់អឺឃ្លានហើយបងប្អូនអើយថ្ងៃនេះយើងអត់បាននៅផ្ទះបងប្អូនអើយថ្ងៃឡើងងាទៅរវល់ដល់ចឹងទៅគ្នាឃ្លានបានតែព្រលឹមឡើងឲ្យស៊ីតន្តិច មើលមើលឡាប៊ីមានជាតិអត់ហ៎កូនបើមើលមើលមានជាតិអត់ឆ្ងាញ់អត់ចាប់បងប្អូនអើយបើបានស៊ីអញ្ចឹងហៅមិនមាត់ទេលែងម៉ែវឯងឡាប៊ីឡាប៊ីអាម៉េចហើយកូនដល់កបងប្អូនអើយគ្នាឃ្លានពេកមិនធ្វើម៉េចទេនេះមើលមើលដាក់កូនដាក់ឃ្លានអូដល់បងប្អូនឆ្មានេះអឺអត់ដូចឆ្មាខ្មែរយើងបងប្អូនអឺវាវាស៊ីរឹសហ៎បងប្អូនដូចថាយើងមានត្រីមានអីចឹងដូចឆ្មាខ្មែរយើងចឹងមានត្រីមានអីវាវាស៊ីតែបើអាឆ្មានេះវិញវារឹសណាស់បងប្អូនអើយចំណីតតែហាន់ឲ្យម៉ត់ចឹងឃើញខ្ញុំហាន់ម៉ត់បងប្អូនតែបើចំណីដាក់មកទាំងដុំទាំងដុំឲ្យវាហែកស៊ីវាអត់ស៊ីទេហើយតសើវាឆ្មានេះវាឆ្លាតត្រង់ថា ពេលវាជុះអាចអីចឹងណាវាអត់មានកន្លែងវាជុះចង់និយាយថាវាអត់មានដីខ្សាច់គឺវាអត់ជុះហ្មងវាទ្រាំហ្មងដល់តមានដីខ្សាច់ឲ្យវាជុះគឺវាជុះហ្មងអញ្ចឹងណាគាត់ពិបាករឿងចំណីតិចបងប្អូនអើយណាបងប្អូនវីដេអូនេះមានតែប៉ុណ្្នឹងឯងបងប្អូនចូលចិត្តវីដេអូនេះកុំភ្លេចជួយដាក់បេះដូងមួយក៏ដូចជាដាក់ follow TikTok ម្នាក់មួយផងហ្នឹងហើយហ្នឹងហើយអរគុណច្រើនបងប្អូន bye bye អញមិនអី ហ្នឹងហើយបងប្អូនឆ្មានេះត្រឡប់វាមួយបើសិនជាវាស៊ីអីចឹងណាទាល់តែអត់មានមនុស្សតែបើមានមនុស្សចឹងវាលក្ខណៈដូចថាវាអត់ចង់ស៊ីចំណីនឹងទេឥឡូវឥឡូវឃ្លានប៉ុណ្ណាក៏ដោយឥឡូវដើរចេញនេះយ៉ាប់ចរិតវាចឹងតែតែស៊ីចំណីវិញណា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 ឃ្លានវាឃ្លានខ្ញុំដឹងថាវាឃ្លានប៉ុន្តែឥឡូវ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 ស៊ីក្រៅអត់បើទៅស៊ីក្រៅដាក់នៅក្រៅឲ្យអឺ តាតាចាំទៅយកទៅក្រៅអីចឹងប៉ិនវាបាក់ទេបងប្អូនពេលយកវាចេញក្រៅគឺវាអត់ចង់ចេញទេវាគ្រាន់តែបើកទ្វារបន្ទប់នេះចាំមើលឥឡូវខ្ញុំយកចំណីនេះចេញក្រៅអាចាំមើលវាតាមខ្ញុំណាវាតាមខ្ញុំដល់ពេលខ្ញុំចូលបន្ទប់វិញវាចូលដែរវាមើលណានេះនេះឡាប់នេះអាចូលបន្ទប់វិញតាចូលវិញហ៎អាបិទទ្វារណាណែបងប្អូនគាត់បិទទ្វារភ្លាមចាប់ដើមឡាប៊ីណែបិទទ្វារណាឡាប៊ីងើបទៅហកកន្លែងដេកទេណាណែបងប្អូនចំណីយើងដាក់អញ្ចឹងមកបដ ாய் បងប្អូនឃើញអត់ឥឡូវឥឡូវចេះតាវាចេះបងប្អូនឲ្យតែថាវាចង់ចូលបន្ទប់តែចំណីវាអត់ស៊ីស៊ីអត់គិនអត់ព្រមទេតែឥឡូវដាក់ចោលសិនខ្ញុំគិតថាចាំមើលតែវាឃ្លានដល់កម្រិតវាវានឹងមកហើយហាក់ទៅណាបាត់ហើយឡាប៊ីចុះឡាប៊ីនេះ ឡាប៊ី come here. OK ចូលទៅវាអញ្ចឹងទៅបើហ្នឹងសិនណាណាវីដេអូហ្នឹងមានប៉ុណ្ណឹងបងប្អូនកុំភ្លេចជួយ follow TikTok អ្នកមួយផងក៏ដូចជាដាក់បេះដូងមួយផង។